ជម្រាបសួរបងប្អូនចាម៉ោងប្រហែល8យប់ហើយនេះបងប្អូនថតឲ្យមើលបន្តិចដេកអស់ហើយថ្ងៃនេះដូចខ្ញុំនិយាយអាវីដេអូមុនដែរអើយដាក់ដាក់ស្មៅឲ្យអស់3ក្រុងថ្ងៃហ្នឹងប្រហែលជាអត់ស៊ីច្បើងទេមែនច្បើងនៅពេញទ្រុងបងប្អូនអត់ស៊ីទេថ្ងៃនេះគេបានឆ្អែតឆ្មៅគេណាតែអ្នកច្រូតមិនបាច់ទេហត់ដល់អើយ3 4ក្រុងអោខ្ញុំក៏រៀងចាស់ដែរហើយខ្ញុំអត់ដែលបានទៅជួយច្រូតគាត់បងប្អូន ហត់តែ6កូនបងប្អូនចាមេ3កូន3ហើយមេសិតតែមេផើមគាត់បើវាបន្តិចណាបងប្អូនដោយសារតែវាផើមផងអញ្ចឹងទៅឲ្យវាស៊ីឲ្យច្រើនបន្តិចហើយបងប្អូនមើលជាក់ស្ដែងចាត្រង់អានេះយើងធ្វើអឺបាំងមួយជាន់ហើយដាក់មុងទៀតហើយខាងក្នុងមានទ្រុងឲ្យស៊ីហើយខាងក្រោមនេះចាក់សាបបងប្អូនចាកន្លែងគោខាងខ្ញុំគឺភាគច្រើនគឺទៅបងប្អូនស្អាតសឹងគ្រប់ផ្ទះបងប្អូនចា ព្រោះអញ្ចឹងទៅវាស្រួលដែរបងប្អូនគោយើងបោះយើងលាងអីចឹងណាស្រួលបងប្អូនស្អាតនេះមិនចាំបែបគ្រួសារទេបងប្អូនមិនមែនកសិដ្ឋានអីទេគ្រួសារផ្ទះផ្ទះអញ្ចឹងទៅបងប្អូនអរគុណចាសម្រាប់អ្នកមើលវីដេអូ។